Exactly. Thế là nè dương miên chi ở y mua chi ở y nó cái thơ ra thì cái chi ở y đâu nghe lưu em nè những bước này nè cái thao sẽ cái generic routing encapsulation thơ nó anh ấy chi ở phê thơ nó mua để dương ai bơ ra thơm ra encapsulation data để dương ai send rồi viên phi router mua từ router mua còn vấn đề cứ dùng ở đây chỉ là nạp physical interface thế cứ dùng đây chỉ là nạp visual interface chẳng chi ở y nên cứ đôi chỉ VPN đây dùng một cái thằng nó chứ na khang non nên cứ chi ở y cơ mà tiếp chi ở y nên provide security ở bây giờ chi ở y nên dùng ở lại chi ở y nên cứ dùng nhằm trả thù lại và bởi sẵn sẽ cái chi ở y này dạ mơ mà chẳng nhập ra phạt cái tracer mỏng á nè xù tịch ở sao nguồn tiền nè nhà rút thoát oi dạ trai dịp bốn sát sát nè chung ra mình ra tới chưa này thì là dừng đặt ra tới bị bay cho tìm kiếm cho đâu cái này gì đi coi này ta ô tô thì lấy đi sport tiền cái đặt cọ này chương trình router như bạc cỏ này thì là ưu thôi nhầm hả nó không phải cái tracer can ốp co mình tên việc play bò là cái gì thì là ưu tập hoa nhưng thư anh ấy không thể dùng ra ra thương protocol là best formation của chị ở ý là khác in phê cả nét là nét rất tốt nè chẳng có thể đặt nét mùi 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 cả nét mùi thì mùi mùi thì bì cả nét bì chị bì chị bì chị bì cả nét bì chị mùi chị mùi chị bì chị bì chị bì chị mùi ជាង IP ក្នុងនេះយើងប្រើ 102 ចំណុច 8 ចុច 1 ចុច 0 ស្មើ24 IP ណា 102 ចំណុច 8 ចុច 2 ចុច 0 ស្មើ 24 ហេអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់ឲ្យថានេះមាន IP version 6ទៀតនេះអញ្ចឹងឧទាហរណ៍នេះ IP version 6 2000ចុច 2002ចុច 10ចុះ20ចុះ20ចុះ20 slash 64
ងណាចុះណាខលមកឡើងគឺមីគឺដៃឡើងចុះនៅណានេះជួយយើងមកខោជួយយើងមកទៅខោអាមួយមាន10នាក់យើងនៅគ្រប់ណាយើងខ្ញុំហ៎នេះ10នៅគ្រប់មួយណាយើងណាអាយហៀពីយើងជួយទៅមកយើងនៅនេះទេមានរតនាក៏ចង់ចូលមួយទៀតអូរតនារតនា2ណាទៀតអីផងទៀតណាអាចង់ទេតាពុតបានពុតបានចូល9មិញបាត់អโอเคลืออัดต่อติดมาเยอะดิมึงบอลกันนะรอเลยสวัสดีលោកមកចូលបានអស់គ្នានៅមកចូលបានអស់គ្នានៅ
គេឥឡូវខ្ញុំធ្វើ GRE ឲ្យមើលណាមូលហេតុនៃត្រូវការ GRE ចាឥឡូវខ្ញុំដាក់ IP សិនឥឡូវយើងចូលក្នុង router មួយនេះយើងដាក់ IP មកឥឡូវខ្ញុំចូល label វាដើម្បីព្រឹងតែ router មួយណាមួយណាចុះចូល label name ជាង router លេខ1នេះខ្ញុំមើល interface ដែរចូល interface label យើង interface G0 ឬ0គឺក្រិចតក្រាយជាងដាក់ IP វាអញ្ចឹង interface G0 ឬ0 IP address 1.1.1.1255.255.255.255ទៅនោះតតន IP USBS 1 area ចូលមានប្រហែលទៀត IP IP USBS ឡូហ៎ញ៉ោបាយហ៎មើលស្គ្រីនញ៉ោឃើញមែនឃើញចាតែលឺសំឡេងចាំខ្ញុំចូលមកទៀត interface G0 លើ1 IP address 192.168.1.1.255.255.255.0 no shutdown ok ហើយដាក់ IP វាតិចផងចុះឥឡូវយើងដាក់ router នេះដាក់ host 1ជាង host name R1 ok អញ្ចឹង interface G0 ឬ1 IP address 2001.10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 
call IP version 6. អូខេឥឡូវខ្ញុំដាក់ IP នេះហើយខ្ញុំចាក់ឬ router នេះ breaker terminal router OSPF លេខដាក់ interface version interface G0 ឬ0 IP address 1.1.1.2.255.255.255.255 interface exit interface file 0 ឬ1សំទោស G0 ឬ1 IP address 2.2.2 ដល់ /30 អូខេយើងដាក់ hostname នេះគឺ ISP hostname ISP V4 យើងមិនដែលយើងប្រើ IP version 4ទេអូខេចានេះខ្លាច់អ៊ីនធឺណិតណាចេញដាក់នេះម្ដងមិនទៅចូល terminal hostname R2 ចេញ interface G0 ឬ0 node.don IP address 2.2.2.1.255.255.255.255 node.don ទៅមកទៀតយើងចូលទៅក្នុង interface G0
ី0លើ1 IP address 192.168 2.1 255 255 255 0ផ្លាស់ទៅ4ដែរហើយនេះ IP វាស្ទិចផង IP វាស្ទិច address គឺ 2020.20.20.20.1/64អូខេហើយយើងធ្វើម៉េចដើម្បីរាវទាំងអស់នេះស្គាល់គ្នាសិនឥឡូវយើងចង់រាវនេះរាវអ៊ីនធឺណិតនេះស្គាល់គ្នាយើងធ្វើម៉េចស្គាល់គ្នាយើងរាវអ៊ីនធឺណិតនេះគឺខ្ញុំប្រើជាលក្ខណៈ OSPF ចុះឲ្យស្គាល់គ្នាឬក៏យើងប្រើ BGP ក៏បានដែរនៅក្នុងនេះធ្វើ BGP បានទេនៅក្នុង TNS ឬ Packet Tracer ធ្វើ BGP បានអត់លូណាអស់ហើយអត់ត្រូវទៅមកគេឥឡូវខ្ញុំដាក់ធ្វើមើលមួយចាអញ្ចឹងខ្ញុំពី ISP ទៅ IP គឺខ្ញុំប្រើ BGP ដើម្បីឲ្យស្គាល់ route ស្គាល់គ្នាទេគេឥឡូវយើងនៅក្នុង router នេះ router នេះមាន PHP SOAP OSN SOAP interface brief អូខេអញ្ចឹង interface 2នេះឥឡូវខ្ញុំចាប់ដើមធ្វើ BGP អញ្ចឹង trigger terminal router BGP 100អញ្ចឹង ISP ប្រើ AS 100អញ្ចឹងវាមាន neighbor វាអញ្ចឹង neighbor វាគឺ100 1.1.1មួយហើយ remote AS ដាក់ខាង AS នោះ200ទៅអូខេចឹង neighbor មួយទៀត 1.1 2.2.2.1 remote AS BGP គឺយើងសំខាន់លើ remote AS ហ្នឹង AS ហ្នឹងគឺសម្រាប់សម្គាល់មួយមួយហ្នឹងអូខេចឹងធ្វើប៉ុណ្ណឹងឥឡូវខ្ញុំធ្វើឡើងនេះម្ដងទោះមិនខ្ញុំភ្លេច add attach វាយើងក្នុង BGP ខ្ញុំជា LTA ច្រើនខ្ញុំ redistribute connected ហ្មងទៅយើងខ្ញុំដាក់ថា router BGP 100 មិញហ្នឹង redistribute connected អូខេតាមរងទៅបានហើយទៅមកទៀតយើងចូល router នេះ router នេះវាត្រូវភាជាមួយអានេះអញ្ចឹង BGP យើងធ្វើអានេះ AS 100អានេះ AS វា100 AS អានេះ200ឯនឹងមកពាក្យថា autonomous system number 300អូខេអញ្ចឹងមកទីខ្ញុំធ្វើលឿនមួយនេះសិន router BGP 200អញ្ចឹងយើងដាក់ neighbor របស់យើងគឺមានជាមួយនឹង 1.1.1 2 remote AS 200វិញ up ហ៎ so IP route ឃើញមាន route BGP 1នេះចំណាយ3យើងអាប់ហើយចំណាយនេះមួយទៀតនេះ router BGP 300 neighbor វាគឺទៅ ISP router ហ្នឹងគឺ 2.2.2.2 remote AS គឺ AS 2ហ្នឹងគឺ100អូខេយើងសួរ IP ដែរយើងស្គាល់គ្នាហើយមានរ៉ា BGP មកហើយយើងចង់មើលច្បាស់ហ្មងនេះសួរ IP BGP ឃើញមានហើយនេះយើងលើកបាន BGP 2ហើយចូល IP BGP summary គឺយើងមានភា1នេះភាទៅ router លេខ2ដែលប្រើ AS 100អញ្ចឹងកន្លែងនេះខ្ញុំអត់ stop plot សម្គាល់ឲ្យ LN on ទេដោយសារ BGP យើងនឹងរៀនក្រោយទៀត
អូខេចឹងមកទៀតខ្ញុំធ្វើម៉េចចង់ធ្វើ tunnel គឺខ្ញុំឥឡូវនេះ IP version 6ខាងនេះអានេះ IP version 6អញ្ចឹង IP មាន IP version 6អត់មានទេ ISP គឺមាន IP version 4បាទណាអញ្ចឹងយើងធ្វើម៉េចដើម្បី IP version 6មកខាងនេះអាចស្គាល់ខាងនេះបានអានេះគឺជាបញ្ហាហ្នឹងអញ្ចឹងគាត់គេបង្កើត tunnel ធ្វើម៉េចពី router នេះ router នេះបង្កើតជា tunnel មួយឆ្លងកាត់ ISP អូខេអញ្ចឹងខ្ញុំធ្វើ tunnel អញ្ចឹងខ្ញុំដាក់មកអញ្ចឹង tunnel គឺនៅក្នុង tunnel គឺសំខាន់សំខាន់គឺយើងមានប្រមាណប្រហែលនេះអញ្ចឹងដើម្បីធ្វើ tunnel បានគឺយើងត្រូវមានទី1ឧទាហរណ៍ណាទី1យើងបង្កើតនៅក្នុង router របស់យើងដាក់ interface យើងបង្កើត interface tunnel tunnel លេខប្រមាណទៅមកទៀតយើងដាក់ IP address មួយសម្រាប់ interface tunnel ហ្នឹងហើយ tunnel របស់យើងគឺយើងប្រើ source IP ប្រមាណហើយប្រើ destination នេះមានតែម៉េច destination គឺ neighbor peer របស់យើងនេះ IP ហ្នឹងដល់ពេល source នេះគឺ IP របស់យើងដើម្បី peer ជាមួយគេហើយរបស់គេដូចគ្នាដែរគេដាក់ IP 1នៅក្នុង network ជាមួយយើងទៅហើយ source នេះគឺជា loopback របស់គេនេះហើយ destination គឺជា IP របស់យើងហ្នឹងដែរបែកស្គាល់គ្នាចាឥឡូវយើងដាក់សាប់មើលអញ្ចឹងខ្ញុំកត់ tunnel នៅក្នុង router នេះគឺ router លេខ1អញ្ចឹងខ្ញុំ configure tunnel ខ្ញុំໄວ interface tunnel លេខ0គេដាក់លេខ1ដាក់0ទៅបន្តទៀតខ្ញុំដាក់ destination source IP tunnel source tunnel source គឺខ្ញុំដាក់IP របស់ខ្ញុំមិញគឺ 1.1.1.1 គឺ IP របស់ interface G 00ទៅបន្តទៀតណាអត់ឲ្យដាក់អូខេ G 00ទៅបន្តទៀត tunnel destination ណាឆាតិចគេចុះបងខ្ញុំដាច់ពួកយើងអត់លឺដាច់យូរអត់មែនឥឡូវខ្ញុំមិនខ្ញុំកើត tunnel ណាអញ្ចឹង tunnel គឺអខ្ញុំច្រឡំចុចនេះស្គប់ស៊ីអូខេអញ្ចឹងខ្ញុំឡើងវិញបន្តិចអញ្ចឹងដើម្បីធ្វើ VPN គឺយើងត្រូវធ្វើម៉េចយើងត្រូវមាន tunnel យើងបង្កើត tunnel វាគឺឈ្មោះ interface tunnel ឧទាហរណ៍ interface tunnel លេខ1អញ្ចឹងទៅខាងនេះលេខ1ដែរទៅហើយ tunnel យើងត្រូវដាក់ IP នៅក្នុង interface tunnel នេះ IP ប្រមាណឧទាហរណ៍នេះ 168.0.1 ខាងនេះដាក់ 0.2 អញ្ចឹងទៅហើយដើម្បីឲ្យ tunnel យើង up បានគឺយើងត្រូវប្រាប់ថាតើ tunnel យើង source IP ប្រមាណ destination IP ខាងនេះប្រមាណហើយបោះគេដូចគ្នាអញ្ចឹងដែរ sourceសោ interface គឺ interface ប្រមាណ destination IP គឺ IP ប្រមាណបាទតំណយើង up បានយល់ហើយណាគេឥឡូវខ្ញុំចាប់ដើមធ្វើចឹងកន្លែងនេះគឺខ្ញុំដាក់ tunnel នេះខ្ញុំដាក់ interface tunnel គឺខ្ញុំដាក់ tunnel លេខ0ទៅមកទៀតខ្ញុំដាក់source interface គឺខ្ញុំប្រើ interface G00 ដែលថាខ្ញុំអត់មាន loopback interface ទេទៅទៀត tunnel destination គឺ IP ម្ខាងនោះ 2.2.2.1 អូខេ
ទៅមកទៀតខ្ញុំធ្វើ terminal ខាងណា Packer terminal interface kernel 0 ដែរទៅហើយខ្ញុំដាក់ kernel source kernel source គឺ G 0 លើ0 interface ទៅ internet ហ្នឹង kernel destination គឺ IP វា 1.1.1.1 អូខេទៅមកទៀតខ្ញុំដាក់ IP 1ដើម្បីសម្រាប់ kernel ហ្នឹងអញ្ចឹង IP kernel ខ្ញុំដាក់10 10ជាង IP address 10.10.10.2 255.255.255.252 គេនៅសតនហើយខាងនេះខ្ញុំដាក់10.10.10.1ទៅ interface kernel 0 IP 10.10.10.1 អាយ៉ា255.255.255.252នៅសតនហើយយើងមើល kernel នេះ app អត់ so IP interface brief so IP interface brief យើងឃើញ terminal យើង app ហ៎នេះ interface terminal app IP 10.10.10.1 ឥឡូវខ្ញុំដាក់ ping ទៅ neighbor វាស្គាល់អត់ ping 10.10.10.2 អូខេស្គាល់ហើយណាស្គាល់ហើយអញ្ចឹងខ្ញុំមិញខ្ញុំបង្កើត terminal បានមួយហើយគឺយើង terminal យើងនឹងគឺមក interface terminal 0 terminal 0ដែលមាន IP គឺ IP វា 10.10.10.2 ហ្នឹងណា class 30 IP វាសន្តិចទៀតដាក់ទេទៀតដាក់ហើយមកខ្ញុំដាក់ថា 2001.1.1. ដាក់0អញ្ចឹង 2000.0.0.0 ចឹងខ្ញុំដាក់ទៅខ្ញុំដាក់ចេះស្មងទៅ 1/64 អូខេចឹងខាងនេះខ្ញុំដាក់យើងមិនកើត channel មួយដែរគឺ channel 0ដែរគឺ IP 10.10.10.1/30 IP version 6គឺ2000.0.2 ដាក់ចេញ1ចុះ/64ខាងនេះខ្ញុំដូរវិញខ្ញុំដាក់ចេញ1វិញហើយដាក់ចុច2វិញអូខេអញ្ចឹងឥឡូវខ្ញុំកាត់ channel មួយហើយឥឡូវយើងអា channel នេះយើងអាចឲ្យខាងនេះស្គាល់ខាងនេះបានអត់ឥឡូវសាកមើលតើស្គាល់គ្នាអត់ពួកយើងមើលខ្ញុំទៅអត់មិនដែរអត់ទេគាត់មើលតើណែចាំត្រួតមិញចានរិតមិញដែរហើយគូចង់ចូលទីតោមានពេលឡាមើលលោកពេលមកនេះមើលចេះទៅអឺរិតបាទចាមិញមើលទៅអត់មើលអាមុតវងទឹកតែតែមិញចាឥឡូវចាហើយឥឡូវមិនទាន់ចាំប៉ុន្តែនៅស្គាល់ច្រើនដែរអត់ច្រើនណាឥឡូវចែកខ្ញុំបញ្ចូលឡើងវិញយើងចង់ធ្វើ GRE មូលហេតុដែលយើងធ្វើ GRE GRE ប្រែថាយើងបង្កើតដោយ VPN អញ្ចឹង VPN សាយសាយអញ្ចឹងគឺយើងបង្កើត terminal ពីសាយខាងនេះទៅសាយខាងនេះវាស្គាល់គ្នាតាមរយៈអ៊ីនធឺណិតអញ្ចឹងយើងខ្វល់អ៊ីនធឺណិតកណ្ដាលនេះប្រហែលទេធ្វើម៉េចឲ្យតែយើងអាចស្គាល់គ្នាបានណាឥឡូវខ្ញុំធ្វើអ៊ីនធឺណិតនេះខ្ញុំធ្វើស្គាល់គ្នាហើយ
អញ្ចឹងយើងធ្វើហ្នឹងគឺប្រើ IP version 4ទាំងអស់អញ្ចឹងខ្ញុំស្គាល់ហ្នឹងគឺយើងធ្វើតាម static route ក៏បានធ្វើអីក៏បានឲ្យតែស្គាល់ស្គាល់លើកន្លែងនេះក៏តែកន្លែងនេះរបស់ខ្ញុំគឺខ្ញុំប្រើប្រាស់ BGP ដើម្បីស្គាល់គ្នា internet ឥឡូវ next step របស់យើងគឺយើងបង្កើត terminal អញ្ចឹង terminal ដើម្បីបង្កើតបានគឺត្រូវការគេខ្លះនេះ command កាត់ terminal ក្នុង slide របស់យើងហ្នឹង terminal interface ឈ្មោះ interface terminal ឈ្មោះឲ្យគេគឺថាតំណលេខ1ដាក់លេខប្រមាណក៏បានដែរតំណហ្នឹងតែបងខ្ញុំមិនដាក់លេខ0ទៅមួយទៀតយើងដាក់ IP interface តំណអញ្ចឹង IP ដាក់192ចុះ8ចុច1ចុច0ចុច1យើងមកហើយ submit mask slash 30 IP នេះយើងប្រើរំពេលណា IP នេះដឹងអត់ចូលដាក់អាស្រ័យខ្លួនឯងហ្នឹងឯងប្រើរំពេលណានឹងប្រើសម្រាប់ធ្វើអីបងយើងដាក់ IP ហ្នឹងតើ IP នេះគឺ IP សម្រាប់ interface terminal ទៅតាកតងពី router លេខ1ទៅ router លេខ4មែនទេក្នុងករណីនេះត្រូវអត់ក្នុង slide របស់យើងហើយដល់ពេលទៅមកទៀតដើម្បី terminal នេះ up បានមិនមែនដាក់ IP up ទេណាយើងត្រូវប្រាប់ផងតើ destination terminal របស់យើងនឹង terminal លើ IP មួយណាអញ្ចឹង destination របស់យើងគឺទៅនេះទៅ IP នេះ 10.4.4.4.1 នេះហើយ source របស់យើងលេខប៉ុន្មាន source យើងគឺin loopback 0ដែលមាន IP 111នេះអញ្ចឹងគេត្រូវ point មកយើងវិញដល់ពេលធ្វើ router លេខ4គេ point មកយើងថា destination គឺ IP 111111នេះហើយ source គឺ loopback គេនេះប៉ុន្តែនៅករណីរបស់ខ្ញុំខ្ញុំអត់ធ្វើដូចគេទេខ្ញុំមើលបើខ្ញុំធ្វើខ្ញុំចូល running មើលមែនចូល running interface terminal មានប្រព័ន្ធ interface ឃើញគឺខ្ញុំធ្វើខ្ញុំដាក់ថា IP address គឺខ្ញុំដាក់10.10.10.10.1មកខាងនេះហើយ source របស់ខ្ញុំគឺខ្ញុំប្រើ source គឺ G0.0 នេះដែលយើងមាន interface G0.0 ទៅក្រៅទៅប្រទេស destination គឺ IP 2.2.2 គឺ IP របស់ router ខាងនេះហើយដល់ពេល router នេះចូល running ឃើញទេ router នេះគឺយើងដាក់ IP 10.10.10.2 ហ្នឹងចុច1ហ្នឹងចុច2ហើយ source យើងប្រើ source G0.0 គឺinterface របស់យើងនេះ interface G0.0 នេះចេញក្រៅហើយ destination គឺ IP 111នេះគឺជា IP របស់ neighbor របស់យើងតែប៉ុណ្ណឹងទៅថ្នាក់យើង app ហើយអូខេដល់ណាទេមិនបាញ់ខ្ញុំឥឡូវខ្ញុំដាក់ IP ដើម្បី test មើលខ្ញុំដាក់ IP ឲ្យអស់ហើយចឹងខ្ញុំចង់ភីងសាប់មើលភីងពី PC 1នេះទៅ PC 0ស្គាល់អត់ណាថាស្គាល់ខ្លះអ្ហ៎ទៅដល់ high school វិញ Bullhead and fail fail អ្ហ៎ Bullhead and fail ដឹងទេលើកទី1លើអត់មានលើកទី1ទេដោយសារយើងធ្វើ tunnel នឹងគ្រាន់តែយើងដាក់ assign IP លើ interface ទេអត់មានទិនធ្វើ raw អញ្ចឹងវាដើរទៅតាមណាអូទៅដើរឲ្យវាទៅតាម tunnel ហ្នឹងចុះអញ្ចឹងយើងត្រូវធ្វើ raw ដើម្បីផាញ់តាម tunnel របស់ internet យើងគេ school យើងទេឥឡូវខ្ញុំអត់ប្រើ static router ទេខ្ញុំប្រើ OSPF អូខេអញ្ចឹងខ្ញុំគាត់ trigger terminal router OSPF លេខ1អញ្ចឹងយើងមាន network ណាខ្លះអញ្ចឹង network យើង ethernet នេះអត់ក្នុង OSPF ethernet IP នឹងគឺជា IP ទៅ internet យើង ethernet ទេយើង ethernet IP internal របស់យើងអញ្ចឹង kernel នេះគឺជា IP internal របស់យើងហើយ interface ខាងក្រោមនេះគឺជា internal របស់យើងដែរ
អញ្ចឹងយើងអេថាយគឺយើងបែកមក network 10.10.10.0.0.0.3 អារី0អញ្ចឹងទៅតាមទៀត network 192.168 2.0.0.0.3 អារី0អូខេអញ្ចឹងយើងអេថាខាងនេះនៅក្នុង ISP router នេះត្រូវការធ្វើ OSPF ដែរអត់មូលហេតុអត់ធ្វើរ៉ោត OSPF ឬរ៉ោត ISP នេះបើយើងអត់តាក់ទងទៅ Ethernet របស់យើងខាងអូខេដោយសារ Ethernet របស់យើងគឺអានេះគឺជា N មួយខាងអានេះគឺមួយខាងទៀតអញ្ចឹងយើងធ្វើតែមួយខាងពីរនេះទេអញ្ចឹងយើងដូចជាជួយបង្កើតផ្លូវមួយ across ISP អញ្ចឹងចូលទៅអូខេអញ្ចឹងយើងមាន2រ៉ោតដែរគឺ192ចុះមកណាមួយដូចគ្នាមិនមែនអូខេ2ទេអញ្ចឹងខាងនេះយើងមានរ៉ោ2ដែរអញ្ចឹងយើងចូលទៅក្នុងរ៉ោទ័ររ៉ោទ័រ OSPF លេខ1ចេញដាក់ network 10.10.10.0.0.0.3 អារី0មួយទៀត network 192.168.1.0.0.0.5រីស0ឃើញ OSS យើង up ហ៎ So IP OSS neighbor គេទេរបស់យើងគឺយើងគ្នាទៅ router មួយនេះ router មួយនេះគឺជា router channel យើងមកខាងតាមជា interface channel ហើយ IP របស់គេគឺ IP 10.10.10.2 ដើម្បីតាក់ទងមកយើងនេះគឺជា router ID ទេទៅទីនេះសាភីងដល់ទីស្គាល់ហ៎គាត់រាវមកនិយាយទៅស្គាល់ពេលស្គាល់ហ្នឹងបាទអញ្ចឹងយើងភីងស្គាល់ហើយអញ្ចឹងយើងសាកសួរ IP រាវលើអានេះគេមានរាវទៅអត់ទៅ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 ណារាវគឺតាមផ្លូវណាយើងសួរ IP រាវទៅណាជាមួយ OSPF ឡើយលើណាទៅ OSPF ឃើញ192.168.1.1គឺយើងលើបានតាមជា interface channel 0អញ្ចឹងគឺយើងដេញពឹង ISP ទៀតហើយក៏ប៉ុន្តែយើងនៅម្ខាងទៀតនៅ IP version 6ឥឡូវនៅក្នុង ISP គេអត់ប្រើ IP version 6ទេគេមានតែ IP version 4អញ្ចឹងយើងធ្វើម៉េចដើម្បីឲ្យ IP version 6យើងម្ខាងនេះអាចស្គាល់ IP version 6យើងម្ខាងនេះធ្វើម៉េចអញ្ចឹងនៅក្នុង interface channel គឺយើងដាក់ IP version 6ដែរឥឡូវដាក់លើនេះមុនគេទៅគឺ terminal interface G0 អត់ទៅchannel 0 IP version 6 address 2000.1/64 โอเคចឹង IP OSPF IP version 6 OSPF លេខ1 area 0គេថា IP version 6 is not in the ball ជាមូលហេតុអីគេនេះមើលគេថា IP version 6 routing protocol is not in the ball ចឹងហ្នឹងមានតែម៉េចដោយសារយើងអត់មាន inbox វាមែនទេយើងនឹងចូល IP version 6 unique routing ហើយយើងចូលតាមហើយ IP version 6 IP version 6 OSPF router OSPF លេខ1ហើយបាច់បី network ethernet អត់បាច់ទេយើងចូលក្នុង interface channel 0 IP version 6 OSPF លេខ1 area 0ចូល interface G0 លើ1
IP version 6 OSPF 1.0 okay ចឹង so IP version 6 interface brief okay ចឹងយើងមាន2 interface ណាចឹង so IP version 6 RAW មាន RAW ណាយើងអត់មាន RAW ទេគឺយើងមានតែគ្នាទៀត2 interface នេះ interface G0 លើ1ហើយជាមួយនឹង interface terminal 0ចឹងយើងទៅធ្វើមកខាងនេះទៀតចឹងខាងនេះដូចគ្នាដែរគឺយើងចូលមកយើង configure terminal interface G0 លើ0អាសន្ទុះ G terminal 0 IP version 6 address ចំណុចដាក់2000.1ណែដាក់ចុច2ទៅ /64 គេហើយយើង enable routing វាសិន IP version 6 unique routing ហើយយើងចូលឡើងវិញយើងចូលក្នុង interface G0 លើ1 IP version 6 OSA លេខ1 area 0set interface G0 អត់ទទួល channel channel 0 IP version 6 OSPF លេខ1 area 0ចឹង IP version 6ចឹង app អត់យ៉ាងមើល so IP version 6 OSPF neighbor មានចឹង ping មានស្គាល់អត់ ping 2000.1ទឹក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 អត់ព្រោះយ៉ាងអត់ support ទេក្នុងនោះទៀតឯង support ទៀត3 support មកទៅដឹងអានេះនឹង support អត់ក្នុងនេះចូល IP version 6ដែរនេះដាក់ terminal ទេតែ ping at schoolអត់ support ទេបើទៅ 4.1 Let's call ទៅពីគីមកខាងពីទៅអត់រួចអត់មានលទ្ធភាពបវរទេបើទៅជាខ្ញុំសាក់ enable នេះដាក់មើលមកវាទៅរួចហើយ packet tracer អត់ support ទេជាមួយនឹង IP version 6អញ្ចឹង terminal គឺបាន IP version 4 ទេតែយ៉ាងណាក៏ដោយក៏យើងដឹងពី concept ថាតើថាទីតែគេGRE នឹងវាដើរយ៉ាងម៉េចគឺសំខាន់គឺយើងបង្កើត channel មួយ across នៅ internet ដើម្បីតាក់ទងពី office 1ទៅ office 1ជួយដល់ហើយ we cannot have support on the community regard ថាគេថាថាគេថា search GRE បាទ support ទេ GNS3 ក៏ support ឥឡូវខ្ញុំសាកធ្វើលើ GNS3 មួយទៀតសិនមើលចាំបងអេកូហ៎ចាំបងអេកូដៃគេដល់ពីមួយស្គាល់ពីមួយមួយស្គាល់តាអត់ទេពីទៅអាយមកតាខ្ញុំទៅម៉ាស៊ីនខ្ញុំមួយ
ឥឡូវខ្ញុំចាក់អឺដាក់ chemistry ម្ដងណាតើស្គាល់អត់ដល់ឡូវពួកយើងចង់ខ្ញុំតេស្តទៀតឬយើងចង់អនុវត្តតាមខ្ញុំមិនសិនតាមមិនសិនពេលឥឡូវចាក់ចាក់ធ្វើនឹងសិនណាចាំប្រើ packet tracer ក៏បានដែរប្រើ chemistry ក៏បានដែរពួកយើងប្រើ chemistry រួចខ្លួនមកឥឡូវអឺពួកយើងចង់បាននេះអត់បាទចង់បាននេះអត់អីយើងមើលយើងបង្កើតខ្លួនឯងយើងកើតតាមស្លាយហ្នឹងណាមើលតាមស្លាយនេះធ្វើរូបដូចស្លាយនេះទៅបានដែរហើយធ្វើម៉េចឲ្យរាវធីងប្រូតូខុលឡើងនេះធ្វើឲ្យដើរខ្លួនឯងគឺតាម OSS ក៏បាន ERP ក៏បានដែរឲ្យទេឲ្យតែស្គាល់ទេគោរពແລ້ວពួកយើងសាកធ្វើតាមស្លាយនេះមកកុំតែដេកខ្ញុំសាកតេសលើ packet tracer នឹង with support អត់ control support ហ្នឹង packet tracer ឥឡូវយើងមើលតាមស្លាយនេះធ្វើណាខ្ញុំសាកធ្វើ implement លើ packet tracer អឺ ENS3 សាកមើលសិនចុះចុះបាទអាដល់ទៅដែរប៉ុន្តែអត់មានអី protocol ថាវាគឺទៀតទេមានតែយើងកំពុងដល់អាហ្នឹងយើងធ្វើឲ្យវាដើរសិនធម្មតាទៅមកព្រោះខ្លាំងក្រោយយើងនៅមានទៀតចឹងបើ VPN side to side ទៅគាត់ធ្វើមាន IP ទៅដល់ផងទៅVPN side to side អាហ្នឹងគឺគេហៅថា IP sec VPN តែយើងអត់ចូលដល់ហ្នឹងទេយើងធ្វើ tunnel ឲ្យព្រោះ IP sec VPN យើងមិនអាចធ្វើ routing protocol ឆ្លងកាត់វាបានទេណាដូចធ្វើចង់ធ្វើ OSPF ពីពី office មកថា office មកថាគឺមិនអាចធ្វើ OSS គោលវាបានទេបើយើងធ្វើ GRE គឺយើងអាច run routing protocol នៅក្នុងវាបានអាហ្នឹងគឺជាមូលហេតុដែលពិបាកពេលឡើយខ្ញុំចាប់ធ្វើតាមនេះទៅនេះតាមទៅលេខ1ហើយខ្ញុំធ្វើរូបហ្នឹងគឺធ្វើដូចទៅតាមស្លាយរបស់យើងឥឡូវចែកចែកមានពួកយើងអនឡាញទាំងអស់គ្នាអត់បាទចាឥឡូវចែកគ្នាជួយចែកគ្នាធ្វើឥឡូវខ្ញុំឲ្យរ៉ាវទ័រនេះមួយមួយចូលធ្វើទាំងអស់គ្នាមកម៉ាស៊ីនឥឡូវសួរសិនម៉ាស៊ីនណាដែលអាច run router បានច្រើនខ្លះខ្ញុំឡើងបានប្រហែលអូអញ្ចឹងគឺខ្លួនឯងចឹងបើម៉ាស៊ីនណាដែលអត់មានលទ្ធភាព run ចាំមកជួយជាមួយខ្ញុំដែរខ្ញុំដឹងម៉ាស៊ីនខ្ញុំ run ដូចអត់ចឹងរាវទៅ3អត់អីទេគេគូតចឹងយើងមានរាវទៅ1 2 3ឥឡូវណាចង់ស្ម័គ្រចិត្តជួយធ្វើខ្ញុំរាវទៅលេខ1 1
ខ្ញុំឲ្យធ្វើណាចូលចូលបានទេឡៅណាក់ណាក់ឡាដែលម៉ាស៊ីនសយទៅណាអស់ហើយបាត់រមែអស់បាត់ដែរឥឡូវរិតឯងសាក់ចូលមកចឹងអឺដើម្បីចូលគឺ Telnet អឺ CMB មក Telnet ចូលមកណា Telnet IP 150 129.21.200 port វាបើលេខ1គឺ2001ចូលមកហើយណាចូលបានទេចូលសំឡងទៅសំអាតតាមស្កាយIP 250.129.21.ចាប់ហើយអ៊ីនធឺណិតដល់ហើយមកចឹងមានអ្នកដល់ចឹងមានអ្នកដល់ហ្នឹងអត់ដល់ផងលោកតាមទូរស័ព្ទបើបានកើតក្តៅអត់មកចឹងចាប់ដល់បែកអ៊ីនធឺណិតដែរនៅផ្ទះអ៊ីនធឺណិតដាច់អ៊ីនធឺណិតដាច់ចូលចូលអត់ចូលហើយឥឡូវចូលនៅផ្ទះជួយធ្វើនេះមួយមកចាឥឡូវណាណាចូលរ៉ាវទៅណាខ្លះឥឡូវនឹងឥឡូវយើងមើលស្លាយរបស់យើងអញ្ចឹងរ៉ាវទៅលេខ1រ៉ាវទៅលេខ2រ៉ាវទៅលេខ3រ៉ាវទៅលេខ4អានេះគឺ interface fast zone លើ zone នេះ fast zone លើ zone នេះ fast zone លើ1 fast zone លើ1 fast zone លើ zone fast zone លើ zone នេះធ្វើតាមនេះដាក់ IP មកអញ្ចឹងយើងកែ topology គេបន្តិចម្លេះនេះអត់ចូលចូលតាមណាចូលបានអត់ចូលតាមណាមកចូលបើឆោះឃើញជីតអេស៊ីក្នុងសកលចូលចូល Telnet ទេ Telnet 150.129.21.2004 ហ្នឹងតើចូលរ៉ាទៅលេខ4ត្រូវអត់ណែណាចឹងចូលរ៉ាទៅលេខ4យើងធ្វើមកកុំតែ restart ដល់ទៅ configure IP configure មកឥឡូវនៅរត់នៅរ៉ាវទៅលេខប៉ុន្មានរត់
ហេលណែតណាបាទហេលណែតចូលតាមពុទ្ធទីតនេះណាវិញពងចូលដល់លេខ4នេះណារាចូលមែនពុទ្ធីក៏បានដែរមិនថាពុទ្ធីមិនបានពុទ្ធីពុទ្ធីណែតចូលឥឡូវខ្ញុំអានេះស្រៀងពុទ្ធីដែរនេះសិកជួស៊ីអធីនេះចូលតាទៅទីហើយយើងយកថាណែតមកអាផតវា2003យើងទៅហើយ 150.129.21.200 ដែលណែនមកឃើញចូលអត់បាទអត់បាទរកតាមការថាទេព្រោះយកទីពតថាណែនមកបើយើងនៅក្នុង Telnet នៅក្នុង CMD អត់ enable Telnet អាកាសទេចូលតាមវិធីចូលឥឡូវចូលយើងមើលតាមរូបនេះណាគេចូល router លេខ3ណា router លេខ4ឥឡូវគ្នាយើងប៉ុន្មាននេះខ្ញុំធ្វើ router 2អឺឥឡូវចែកគ្នាសិនណា router ណាខ្លះធ្វើដែរឥឡូវចែកគ្នាណា router លេខ4ណារ៉ាលេខ4ណារត់ចូលលេខប៉ុន្មានចូលបានមិនចេះឥឡូវអឿនចូល router លេខប៉ុន្មានអឿនឥឡូវខ្ញុំអយទី1ចូលទៅហើយខ្ញុំទៅយកអ៊ីនធឺណិតចូលកើតទេហ៊ឹមណៃណាក៏បានដែរមានអវ៉ាន់តាមពីកតរ៉ានេះក៏ទឹករ៉ាតលេខ4ណារ៉ាណារ៉ាតលេខ4មានគេចូលមកជិតដែរទី4គេចូលសូតើយើងនេះធ្វើតែទេបញ្ញាបញ្ញាលេខ3ណាទៀតហ៎ណារិតបាទរិតលេខ2ឥឡូវខ្ញុំធ្វើលេខ1ទៀតនៅគ្នាប្រហែលនេះទៀតអញ្ចឹងលេខលេខ1ហើយលេខ5 5ខ្ញុំឲ្យរតនាក្រាត់រតនាអ5 6ខ្ញុំឲ្យទៅស័តអ6ចឹងខ្ញុំដាក់2 router ទៀតនៅខ្វះណាទៀតរបស់យើងចឹង O5 គឺត្រូវធ្វើភាជាមួយនឹង O6
ចឹងចាំ router ទាំងអស់គ្នាណាបាទគូសូឡាបែលមួយហ៎សូឡាបែលមួយសូឡាបែលរូបផតឃើញទេឃើញយើងយើងបើក in the អូខេឥឡូវខ្ញុំ print screen រូបនេះហើយខ្ញុំតកែអត់តែ IP IP មើលតាមតារាងនៅក្នុង slide របស់យើងណានេះគឺជា lab របស់យើងចឹងនេះ IP វាគឺ192.0.1ចឹងខ្ញុំដាក់អោយដាក់ label អោយចឹងកន្លែងនេះអរគុណគឺចឹងលើក្រោយពួកយើងបាច់ដាន GNC ខ្លួនឯងហើយគឺចាំ remote ចូលស៊ីនខ្ញុំមកស្រួលចឹងគោលបំណងគឺខ្ញុំចង់បានចេះអានេះគឺបង្កើត terminal មួយមក router នេះហើយ router នេះគឺបង្កើត terminal មួយឆ្លងកាត់អ៊ីនធឺណិតគឺមកអានេះអូខេឥឡូវ IP កន្លែងនេះកន្លែង loopback វា L0 គឺប្រហែល 4.4.4.4 ហើយដល់ពេល IP អានេះគឺប្រហែលខ្ញុំដាក់ router ខុសហើយអីទេខុស router មែនហ្នឹងតែមិនអីណាដូណាអានេះសុំទូអានេះដូវិញទៅចឹងដូអានេះដាក់2វិញនៃចាថ្មីចាអត់យកចឹងឯងយកអានេះម្នាក់វិញលុប connection ចោលលុប connection ចោលលុប connection ចោលគ្រោះគោលម្ដងរបស់ខ្ញុំគឺចង់ឲ្យអានេះមកនៅណែអត់ពីនៅកណ្ដាលពីខ្ញុំចង់បានចែកអត់ពីនៅណែបើយើងនៅតែរីម៉ូតបានទេខ្ញុំលុបចឹងបានចឹងគេឥឡូវខ្ញុំដួលទីដៅទីវាយទេអូខេចឹងចេះវិញចឹងត្រូវណា1 2 3 4ទៅមកទៀតគឺខ្ញុំខ្និចយើងដងទៀតពីសូនដល់សូននេះមកសូនដល់សូនដែរនេះសូនលើ1មកសូនលើ1នេះសូនលើសូនមកសូនលើសូនអានេះសូនលើ1មកសូនអានេះមកនេះនេះមកនេះអេខ្ញុំមើល CPU សិនបងខ្ញុំទីយូរបានមែនរួចកប់ដែរទេហេអីចឹងខ្ញុំដាក់ router បាន20ហ្នឹងចឹងស្រួលហើយ
ពួកយើងមិនបាច់ចំណាយ resource យ៉ាង lab នេះពួកយើងនៅថ្ងៃយើងចង់ចូលលោកចូលមើលក៏បានដែរណាពីនេះបើ24ម៉ោងidol pc អរយើងលេចរ idol ចូលអត់ទៅបាន remote ចូលក្នុងការចរអានេះបាច់អីតែធម្មតាទៅវា remote ចូលបានតែវាអីចូលដល់នេះដល់នេះគឺយើងយកកន្លែង general server នេះដាក់ ip យើងចង់ឲ្យ remote ចូលទៅតាផតហ្នឹងគឺវាអូតូម៉ាទិកវា generate ឲ្យយើងហ្នឹងអញ្ចឹងខ្ញុំធ្វើ diagram មួយសិនហើយពួកយើងអញ្ចឹងមិនដឹងចូល router មួយណាតែឃើញខ្ញុំដាក់លើហ្នឹងឯងលើ sky ខ្ញុំផាត់ឲ្យឃើញឃើញអត់ណាថាខ្ញុំធ្វើតាមទៅហ្នឹងមិនជិតអូតូចូល router ហ្នឹង generate code ហ្នឹងវា generate លេខ1គឺ2001លេខ2 2002លេខ3 2003អូខេអញ្ចឹងខ្ញុំចូលអសាយឲ្យដាក់ IP ឥឡូវខ្ញុំដាក់លើនេះហ្មងចាំ print ឲ្យគឺឲ្យអានេះប្រហែល router មួយមួយគឺបង្កើត lookback ទាំងអស់ហ្នឹងណា router មួយ L0 L0 មានតែ lookback 0 1.1.1 Derek 2 L2 2.2.2ដែល3 L3 3.3.3មានណាចង់បាន router ថែមទៀតអត់ហ៎អត់ចង់បានដាក់ថែមឲ្យបានគឺស្លាស់32ដាក់32ណាសោតនេះមកវា32 32 32ហើយយើងប្រើកណ្ដាលនឹងគឺរៀនប្រើ BGP មកអត់ឲ្យប្រើ OSS ទេ
ណានៅកាន់ router ISP គឺត្រូវធ្វើ BGP ແລະລາວຍັງដាក់ IP ឲ្យຈັ່ງ IP ກະໄລນີ້ຍັງដាក់ຍ້ອນປາຕາມຂອງគេທັງອອກໃດລາວຈັ່ງ create IP ໃໝ່ຫມອງIP ຈຶດ0 0ຈຶດ1ສະຫຼາ3ສັບໄລນີ້ຄື22ຈຶດ0 0ຈຶດ1.2/30 ເຫັນຈັ່ງໃດແມ່ໃຜ 2.0.1/5/30 ແມ່ໃຜ 2interface loopback ចូល interface loopback មកក្នុងនេះគឺយើងដឹងហើយយើងប្រើ loopback នេះដើម្បីធ្វើជា tunnel មួយគ្នាជា source ហើយ destination ហើយ tunnel នេះគឺឥឡូវគឺយើងប្រើ loopback នេះគឺជា router ID មួយទៀតដល់ប៉ុនខាងក្រៅដាក់ loopback ចឹងដែរហ្នឹងហើយគ្រូអត់បាយអាយតូនជិះតូនជិះតូនហ្នឹងអាតូចគេច្រើនយកអាសញ្ញាផ្កាយដើម្បីរីកមិនណាយកសញ្ញាផ្កាយយកអាមានរូបកាយហ្នឹងហើយរូបកាយចាអាពងចកតូចតូចដាក់លេខតូចតូចហ្នឹងបាទហ្នឹងហើយយើងសាកមើលរចនាវាអត់ប្រកបលេខណាទេវាមើលដាក់2 3ទៅមួយណាដែលយើង CPU យើងទៀតវាមួយហ្នឹងណាទុកសាកតោះសាកទៅសាកមើលឡើងទៅគេហើយកន្លែងនេះyfra es es 100 AF
200มาเจ๊เอ๊ะไปรอยเจ๊งไอพีไลน์นี่คือประกาศพี่เจ๊งเราห้องใบเจ๊งรอยห้องใบเจ๊งบูนบูนเจ็ดโซนเจ็ดบูนแล้วนี่คือไฟปีเจ็ดโซนเจ็ดสามผมมุ้ยเจ็ดโซนละสามสับจังหวะคุณเองหมอเมื่อไหร่เบอร์มันเยอะและนี่คือเพย์ปีจุดโซนจุดเพย์ปรามจุดโซนสลับสามสับเช่นอะไรนี้จุดปิดลุ้นไหมอะไรนี้คือไอพีรอยกาปีจุดรองไว้จุดมวยจุดโซนสลับเพย์บูนนี่คือร้อยกาปีเจ็ดร้อยหกร้อยเจ็ดพรามโซนละเพย์บูนกาเตอร์อะไรนี้ร้อยกาปีเจ็ดร้อยหกร้อยเจ็ดเลือกเชียบมุ้ยเจ็ดโซนละเพย์บูนโอเคเอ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 หมุยรอยรัวรูปสวิตช์เราเตอร์ได้ไหมสวิตช์จำได้แต่ยังไม่ดาวเตอร์สิได้ไอพีเดียวนึงโอเคนี่คือชีแลบของយើងគេចឹងខ្ញុំនឹង print ឲ្យយើងមួយបបពេលទៅទៀតគឺខ្ញុំចង់ឲ្យយើងធ្វើចែក router នេះក្នុងនេះគឺមានធនលមួយចឹងចង់ឲ្យយើងបង្កើត channel អាយ៉ា
đặc cụ cái là cái nào trên đó đi hết rồi thế đi ạ. Ok, chẳng có thể nói mùi để biết IP lên xe ở xó IP อันนี้คือ IP ตัวน้อยนี่คือดอปเจ็ดดอปเจ็ดดอปเจ็ดมวยสลักสามสับให้ IP ตัวน้อยหลังนี้คือดอปเจ็ดดอปเจ็ดดอปเจ็ดปีสลักสามสับចឹងទៅណកលេខនេះ IP 20.20.20.1/30